ធម្មទេសនាលោកគ្រូគោអង្ការថ្ងៃទី3ថ្ងៃទី3បានកន្លងផុតទៅហើយអ្នកនៅសល់តែ7ថ្ងៃទៀតទេដើម្បីចម្រើនកម្មដ្ឋានថ្ងៃស្អែកថ្ងៃទី4ជាថ្ងៃសំខាន់ណាស់ចំពោះអ្នកនឹងចាប់ផ្ដើមចម្រើនវិបស្សនានេះមានន័យថាអ្នកនឹងចាប់ផ្ដើមចូលទៅក្នុងវិស័យបញ្ញាអ្វីៗដែលអ្នកបានធ្វើក្នុងរយៈពេល3ថ្ងៃនេះជាកិច្ចការសំខាន់ណាស់ដែលត្រូវធ្វើជាបឋមសម្រាប់កិច្ចការនៅថ្ងៃស្អែកគឺកិច្ចការជាក់ស្ដែងនៃការចម្រើនវិបស្សនាបើគ្មានសិលមាំមួនបើគ្មានសមាសមាធិទេគេមិនអាចបដិបត្តិហើយគេមិនអាចនឹងទទួលលទ្ធផលត្រឹមត្រូវនៃវិបស្សនាបានទេហេតុនេះហើយបានជាក្នុងរយៈពេល3ថ្ងៃនេះអ្នកបានរក្សាសិល5ដែលអ្នកបានទទួលនៅថ្ងៃដំបូងនេះជាសិលជាឫសដរាបណាគ្រឹះមាំមួនខ្លាំងដរាបនោះផ្ទះដែលសង់នៅលើគ្រឹះនេះក៏មាំមួនខ្លាំងណាស់ដែរដូច្នេះដោយមានឫសមួយយ៉ាងមាំមួនអ្នកបានចាប់ផ្ដើមចម្រើនសមាធិដោយបដិបត្តិអានាបាណាសិលជាការចាំបាច់ដើម្បីឲ្យមានសមាធិត្រូវកាលពី25សតវត្សមុននេះនៅប្រទេសឥណ្ឌាមានគ្រូជាច្រើនមិនបានឲ្យតម្លៃទៅលើសិលទេហើយទោះបីសពថ្ងៃនេះក៏ដោយក៏នៅតែមានគ្រូបែបនេះខ្លះដែរគេនិយាយថាការរក្សាសិលមិនជាការចាំបាច់ទេអ្វីៗដែលអ្នកចូលចិត្តអ្វីៗដែលធ្វើឲ្យអ្នកសប្បាយរីករាយចូលចិត្តតែបន្តធ្វើតទៅទៀតចុះអ្នកអាចនៅចម្រើនកម្មដ្ឋានបានហើយទទួលការពិសោធន៍ជាទីរីករាយពីការចម្រើនកម្មដ្ឋានផងគោលបំណងគឺដើម្បីឲ្យទទួលការពិសោធន៍ជាទីរីករាយពីការចម្រើនកម្មដ្ឋានប៉ុន្តែវិបស្សនាមិនមែនសម្រាប់គោលបំណងនេះទេគោលបំណងវិបស្សនាគឺការធ្វើចិត្តឲ្យបរិសុទ្ធផូរផង់នៅទីយ៉ាងជ្រៅបំផុតនៅឫសគល់របស់វាដើម្បីឲ្យបានសម្រេចគោលបំណងនេះជាចាំបាច់យើងត្រូវការសមាសមាធិដូច្នេះសិលល្អឥតខ្ចោះជាការចាំបាច់សម្រាប់សមាធិត្រូវហើយសមាធិត្រូវជាការចាំបាច់សម្រាប់ពង្រីកបញ្ញាហើយបញ្ញាជាការចាំបាច់ដើម្បីឲ្យបានទៅដល់គោលដៅទីបំផុតនៃការរួចរដោះនៃការត្រាស់ដឹងពេញបរិបូរណ៍សិលសម្រាប់សមាធិសមាធិសម្រាប់បញ្ញាបញ្ញាសម្រាប់វិមុតតិការរួចរដោះនេះគឺគ្រាន់តែកាលណាអ្នកចាប់ផ្ដើមធ្វើការប៉ុន្តែកាលណាអ្នកធ្វើដំណើរនៅលើមាគ៌ាអ្នកនឹងឃើញថាសិលសមាធិបញ្ញាទាំង3នេះនឹងជួយគ្នាទៅវិញទៅមកបីដូចជាតុជើង3បើជើងមួយទន់ខ្សោយវាមិនអាចឈរនឹងបានទេជើងទាំង3នេះត្រូវតែមាំមួនទាំងអស់បើគេមានសិលល្អឥតខ្ចោះល្អហើយសិលផ្ដល់ប្រយោជន៍ផ្ដល់លទ្ធផលល្អប៉ុន្តែគ្រាន់តែមានសិលល្អឥតខ្ចោះតែម្យ៉ាងមិនអាចជួយគេឲ្យបានទៅដល់គោលដៅទីបំផុតនៃការរួចរដោះពេញបរិបូរណ៍បានទេបើគេមានសិលល្អឥតខ្ចោះហើយសមាធិយ៉ាងជ្រៅសិលនិងសមាធិនេះក៏មិនអាចនាំគេទៅរកគោលដៅទីបំផុតនៃការរួចរដោះពេញបរិបូរណ៍បានដែរត្រូវមានបញ្ញាជាចាំបាច់ព្រះសទ្ធត្ថគោតមដែលបានត្រាស់ដឹងពេញបរិបូរណ៍មានជីវភាពពោពេញទៅដោយសិលតាំងតែពីនៅជាព្រះរាជកុមារមកម្ល៉េះរួចហើយព្រះអង្គបានចម្រើនសមាធិដោយបានលះបង់ជីវភាពជាក្រហមព្រះអង្គបានចាកចេញទៅរកគ្រូផ្សេងព្រះអង្គបានសម្រេចសមាធិយ៉ាងខ្ពស់បំផុតនាសម័យនោះគឺឈានទី8ព្រះអង្គបានចម្រើនឈានទាំងអស់នេះតែទ្រង់បានយល់ឃើញថានៅមិនទាន់បានរួចរដោះពេញបរិបូរណ៍នៅឡើយទេព្រះអង្គបានសង្កេតឃើញថានៅក្នុងទីជម្រៅនៃចិត្តនៅមានកិលេសដែលដេកសំងំដូចភ្នំភ្លើងដេកសំងំដរាបណានៅតែមានភ្នំភ្លើងទាំងនេះនៅឡើយដរាបនោះវាអាចនឹងផ្ទុះឡើងនៅពេលណាមួយជាពំខានវាអាចនឹងគ្របសង្កត់មកលើគេហើយជាថ្មីទៀតគេនឹងពោពេញទៅដោយទុក្ខគេត្រូវតែយកឫសគល់នៃគ្រឿងសៅមងនៅទីជម្រៅនៃចិត្តចេញហើយដើម្បីនឹងធ្វើការនេះព្រះអង្គបានបន្តការរុករកហើយទ្រង់បានឃើញវិធីវិបស្សនានេះឡើងវិញនេះជាបញ្ញាដោយសារតែការចម្រើនវិបស្សនាប៉ុណ្ណោះទើបព្រះអង្គអាចពង្រីកបញ្ញារបស់ព្រះអង្គហើយទ្រង់បានត្រាស់ជាព្រះពុទ្ធមួយព្រះអង្គពុំនោះសោតព្រះអង្គមិនអាចសម្រេចការត្រាស់ដឹងបានឡើយនៅប្រទេសឥណ្ឌាវិបស្សនាបានបាត់បង់សូន្យមានភាពងងឹតឈឹងបញ្ញាល្អឥតខ្ចោះត្រូវបានបាត់បង់ពីក្នុងស្រុកព្រះអង្គបានរកឃើញឡើងវិញ
ក្នុងចំណោមផ្នែកទាំង3របស់ធម៌សិលមាននៅពេលនោះផ្នែកទាំង3នៃសមាធិក៏មានដែរឥឡូវនេះផ្នែក2ទៀតនៅក្នុងអរិយអដ្ឋាង្គិកមៈដែលជាផ្នែកបញ្ញាគឺសម្មាសង្កប្បោនិងសម្មាទិដ្ឋិសម្មាសង្កប្បោគំនិតត្រូវកាលណាគេចូលមករួមក្នុងធម៌សិក្សាមួយដូចជាធម៌សិក្សានេះជាដំបូងនៅផ្ទៃខាងលើនៃចិត្តគេជួបប្រទះនឹងគ្រឿងសៅហ្មងខ្លះដែលធ្វើឲ្យគេមានភាពអន្ទះអន្ទែងវាមានការប៉ះទង្គិចខ្លះនៅក្នុងចិត្តដោយមានរឿងខ្លះកើតឡើងរួចហើយគេក៏ចាប់ផ្ដើមពិនិត្យមើលដង្ហើមគំនិតផ្សេងៗរបស់គេប្រែទៅជាមានភាពលឺលប់គេហើយជាញឹកញយណាស់គំនិតច្រើនតែពោពេញទៅដោយកិលេសក្នុងករណីខ្លះវាអាចមានកំហឹងក្នុងករណីខ្លះវាអាចមានការស្អប់ខ្ពើមមានទុក្ខព្រួយមានក្តីអស់សង្ឃឹមក្នុងករណីខ្លះវាមានតណ្ហាគំនិតទាំងអស់នេះចេះតែមកសង្កត់នៅលើអ្នកហើយអ្នកបានខិតខំអស់ពីសមត្ថភាពដើម្បីត្រឡប់ទៅរកដង្ហើមវិញ1ថ្ងៃ2ថ្ងៃ3ថ្ងៃហើយអ្នកសង្កេតឃើញថាគំនិតប៉ុន្មានមិនបាត់ទាំងអស់ទេតែផ្នត់គំនិតបានផ្លាស់ប្ដូរគំនិតមិនមែនសាហាវខ្លាំងក្លាដូចពីមុនទេគំនិតនៅតែមានប៉ុន្តែឥឡូវនេះភាគច្រើនជាគំនិតទៅរកមាគ៌ាទៅរកធម៌គេចាប់ផ្ដើមយល់មាគ៌ាយល់របៀបត្រឹមត្រូវនៃការចម្រើនកម្មដ្ឋាននិងយល់អំពីការលំបាកផ្សេងៗគំនិតទាំងអស់នេះចេះតែកើតឡើងនៅក្នុងចិត្តជាជំនួសគំនិតធ្វើបាបអ្នកដទៃនេះជាសម្មាសង្កប្បោនេះក៏នៅតែមិនមែនជាបញ្ញាត្រឹមត្រូវដែលបានធ្វើឲ្យព្រះសទ្ធត្ថគោតមបានត្រាស់ដឹងពេញបរិបូរណ៍នោះទេការព្រានប្រដៅឲ្យមានគំនិតល្អមានរួចទៅហើយការព្រានប្រដៅរបស់គ្រូទាំងអស់នៅប្រទេសឥណ្ឌាក្នុងពុទ្ធសម័យឬក្រោយពុទ្ធសម័យបានបង្រៀនថាត្រូវតែឲ្យមានគំនិតល្អជាចាំបាច់នោះទើបគេអាចមើលឃើញរបស់ទាំងឡាយដោយត្រឹមត្រូវនេះហើយជាសមាទិដ្ឋិការយល់ត្រូវយោបល់ត្រូវអ្នកអាចមើលឃើញរបស់ផ្សេងតាមភាពពិតរបស់វាបីដូចជាព្រះអាទិត្យកាលណាមានពពកយ៉ាងក្រាស់យ៉ាងខ្មៅងងឹតមកបាំងអ្នកមិនអាចមើលឃើញពន្លឺទេអ្វីងងឹតឈឹងទាំងអស់ឥឡូវនេះសត្វទ័ពខ្លះនៃពពកនេះបានរសាត់ផុតទៅហើយពពកនៅតែមាននៅឡើយតែវាមិនក្រាស់មិនខ្មៅងងឹតដូចពីមុនទេអ្នកចាប់ផ្ដើមមើលឃើញពន្លឺថ្មីបើពពកមិនទាន់បានរសាត់ផុតអស់ទៅហើយក៏ដោយសម្មាសង្កប្បោបែបនេះជាចាំបាច់គំនិតនៅតែមានអ្នកមិនទាន់បានទៅដល់ដំណាក់ដែលចិត្តបានប្រែទៅជាឈប់លែងគិតទៅជាគ្មានគំនិតទេការគិតនៅតែមានតែវាមិនមែនជាឧបសគ្គរហូតទាល់តែអ្នកមិនអាចឈានជំហានជាបន្ទាប់បាននោះទេជំហានជាបន្ទាប់គឺសមាទិដ្ឋិការយល់ត្រូវការយល់ការពិតតាមភាពពិតរបស់វានេះហើយជាបញ្ញាពិតប្រាកដបន្តិចម្ដងគេខិតទៅរកបញ្ញាដែលនឹងនាំទៅរកការរួចរដោះបញ្ញាមាន3ថ្នាក់ថ្នាក់ទី1តាមភាសានាសម័យនោះគេហៅថាសត្តមយបញ្ញាថ្នាក់ទី2ហៅថាចន្តាមយបញ្ញាហើយថ្នាក់ទី3ហៅថាភាវនាមយបញ្ញាសត្តមយបញ្ញាអ្នកបានឮឬបានអានអ្វីមួយគឺជាបញ្ញារបស់អ្នកដទៃរបស់អ្នកប្រាជ្ញម្នាក់ឬរបស់បុគ្គលត្រាស់ដឹងមួយអង្គអរិយបុគ្គលមួយអង្គសម្ដែងពីធម៌ដែលនឹងប្រែទៅជាគម្ពីរអ្នកបានស្ដាប់ផ្ទាល់អំពីអរិយបុគ្គលអង្គនេះឬក៏បានអានគម្ពីរហើយអ្នកយល់ព្រមតាមអ្វីដែលបុគ្គលនេះបានសម្ដែងឬបានសរសេរជាញឹកញយណាស់អ្នកយល់ព្រមតាមដោយសារអ្នកមានសទ្ធាជ្រះថ្លាមានភក្ដីភាពចំពោះគម្ពីរពិសេសនេះដូច្នេះអ្នកយល់ព្រមតាមនេះជាការល្អជាការមានប្រយោជន៍ណាស់អ្នកទាំងឡាយណាដែលមិនបានឮអ្វីសោះអំពីធម៌អ្នកទាំងឡាយណាដែលមិនបានអានអ្វីសោះពីការពិតនឹងស្ថិតនៅច្របូកច្របល់អស់មួយជីវិតយ៉ាងហោចណាស់បើគេបានស្ដាប់ធម៌នោះគេបានឮពាក្យសម្ដីល្អពាក្យសម្ដីត្រឹមត្រូវប៉ុន្តែនេះមិនទាន់គ្រប់គ្រាន់ទេគ្រាន់តែពង្រីកសត្តមយបញ្ញាគឺបញ្ញាដែលគេបានឮពីអ្នកដទៃឬបានអាននៅទីណាមួយមិនអាចរំដោះអ្នកបានទេសត្តមយបញ្ញាល្អណាស់ក្នុងន័យថាធ្វើឲ្យយើងមានសទ្ធាជ្រះថ្លានាំយើងនឹងឈានជំហានជាបន្ទាប់ទៅទៀតហើយជំហានជាបន្ទាប់គឺចន្តាមយបញ្ញាដែលមានន័យថាយល់ការពិតពង្រីកបញ្ញាតាមរយៈបញ្ញាជ្រាលវៃ
មនុស្សជាសត្វលោកមានវិចារណញ្ញាណគេមិនត្រូវទទួលតាមអ្វីៗដោយងងឹតងងល់ទេគេត្រូវតែប្រើប្រាជ្ញាឆ្លៀសវៃប្រើវិចារណញ្ញាណរបស់គេអ្វីៗដែលខ្ញុំបានឮអ្វីៗដែលខ្ញុំបានអានតើវាសមហេតុសមផលឬទេតើវាអាចយកមកអនុវត្តបានឬទេគួរខ្ញុំទទួលយល់ព្រមឬទេតាមប្រាជ្ញាឆ្លៀសវៃគេសាកល្បងខំយល់ហើយសង្កេតឃើញថាមែនហើយវាសមហេតុសមផលណាស់វាស្របតាមវិទ្យាសាស្ត្រអាចទទួលយល់ព្រមតាមបានហើយគេក៏ទទួលយល់ព្រមតាមនេះហើយជាជំហានទី2នៃបញ្ញាជាជំហានមួយសំខាន់ណាស់ជាជំហានមួយមានប្រយោជន៍ណាស់ពីព្រោះអ្នកមានសទ្ធាជ្រះថ្លាថែមទៀតហើយដឹងទិសដៅឆ្ពោះទៅរកជំហានទី3គឺភាវនាមយបញ្ញាភាវនាគឺកើតឡើងនៅក្នុងបញ្ញានៃការពិសោធន៍របស់អ្នកផ្ទាល់ដោយចំពោះជំហានពីរដំបូងមាននៅក្នុងប្រទេសឥណ្ឌានាសម័យនោះការរកឃើញរបស់ព្រះពុទ្ធគឺផ្នែកទី3របស់ធម៌នេះពិសោធន៍ឃើញមានគ្រូជាច្រើននៅក្នុងពេលនោះដែលបង្រៀនថាចូលលះបង់លោភៈចូលលះបង់ទោសៈវត្ថុអារម្មណ៍នៃគ្រឿងវិញ្ញាណទាំងអស់ជារបស់មិនពិតជារបស់ក្លែងបន្លំហើយអ្នកចិត្តទៅជាប់ចិត្តទៅលើវាអ្នកបង្កបង្កើតទុកចំពោះខ្លួនឯងចូលចេញឲ្យផុតពីការជាប់ចិត្តនេះចូលផ្ដាច់ខ្លួនចេញពីចំណងហើយអ្នកនៅបានរួចផុតពីទុក្ខការព្រៀនប្រដៅទាំងនេះមាននៅពេលនោះប៉ុន្តែតើធ្វើដូចម្ដេចដើម្បីនឹងចេញឲ្យផុតពីទុក្ខបើគេបានពង្រីកភាវនាមយបញ្ញានៃការពិសោធន៍ដល់ចំពោះរបស់គេការនេះនឹងចាប់ផ្ដើមជួយគេឲ្យរួចផុតពីទុក្ខបញ្ញាទី1និងទី2មានប្រយោជន៍ណាស់ប៉ុន្តែវាអាចអាក្រក់ណាស់ដែរជាញឹកញយវាប្រែទៅជាអាក្រក់ណាស់ឧទាហរណ៍មួយពីសត្តមយបញ្ញាជនម្នាក់កើតនៅក្នុងគ្រួសារពិសេសមួយបានទទួលការអប់រំនៅក្នុងសង្គមពិសេសមួយមានភក្ដីភាពចំពោះប្រពៃណីចំពោះគម្ពីរចំពោះជំនឿពិសេសមួយតាំងពីក្មេងមកចិត្តគេក៏បានបាក់ផ្នត់ទទួលស្គាល់ទស្សនវិជ្ជាជំនឿនិងលទ្ធិទាំងអស់នោះនាំឲ្យគេយល់ឃើញថារឿងទាំងអស់នោះជារឿងត្រឹមត្រូវឥតខ្ចោះប្រពៃណីឯទៀតមិនត្រឹមត្រូវឥតមានប្រយោជន៍ទេប្រពៃណីខ្ញុំជាប្រពៃណីប្រសើរបំផុតហើយខ្ញុំទទួលយល់ព្រមតាមគេមិនបានឈានជំហានជាបន្ទាប់សោះគេពេញចិត្តទាំងស្រុងខ្ញុំបានទទួលការពិតដែលមានសរសេរនៅក្នុងគម្ពីរយើងដែលអរិយបុគ្គលយើងបានសម្ដែងដែលអ្នកបង្កើតសាសនាយើងបាននិយាយការពិតយ៉ាងអស្ចារ្យមនុស្សបែបនេះមិនដែលប្រើប្រាជ្ញាឆ្លៀសវៃមិនដែលពិចារណារកហេតុផលអ្វីៗដែលគេបានរៀនចេះនោះទេការពង្រីកលទ្ធភាពរបស់គេផ្ទាល់សម្រាប់ពិសោធន៍ការពិតស្ថិតនៅឆ្ងាយណាស់ពីចិត្តគំនិតរបស់គេការនេះនឹងប្រែទៅជាឧបសគ្គទៅជាចំណងមួយយ៉ាងធំគេអាចបញ្ចុះបញ្ចូលជនណាម្នាក់ឲ្យសុខចិត្តប្រើចន្តាមយបញ្ញាប៉ុន្តែក្នុងឋានៈជាមនុស្សលោកគេចង់ពិចារណារកហេតុផលរបស់ផ្សេងគេក៏តាំងពិចារណាថានេះឬជាការពិតនេះឬជាការត្រឹមត្រូវនេះគេអាចទទួលយកបានឬទេគេអាចអនុវត្តតាមបានឬទេហើយនៅពេលនោះមនុស្សចាស់ទុំក៏តាំងព្រួយបារម្ភរៀនច្បងក្នុងគ្រួសារព្រឹទ្ធាចារ្យក្នុងសង្គមព្រឹទ្ធាចារ្យក្នុងសហគមន៍ពិសេសនេះមិនសូវចូលចិត្តរឿងនេះទេហើយគេនិយាយថាឯងមិនជឿទេឯងគ្មានភក្ដីភាពចំពោះគម្ពីរយើងទេឯងគ្មានភក្ដីភាពចំពោះអ្នកបង្កើតសាសនាយើងទេបើឯងសង្ស័យនោះឯងដឹងឬទេថាតើលទ្ធផលវាយ៉ាងណាក្រោយពេលស្លាប់ឯងនឹងធ្លាក់ទៅនរករួចហើយក៏មានការរៀបរាប់យ៉ាងសម្បើមពីឋាននរកគួរឲ្យរន្ធត់ភ័យខ្លាចហើយជួននោះក៏និយាយថាទេលោកគ្រូអាចារ្យទេខ្ញុំមិនចង់ទៅឋាននរកទេខ្ញុំទទួលយល់ព្រមតាមទាំងអស់ខ្ញុំមិនចង់ទៅឋាននរកទេដូច្នេះដោយមានការភ័យខ្លាចជួនកំសត់នេះក៏ទទួលយល់ព្រមតាមហើយព្រឹទ្ធាចារ្យដដែលនេះមានរបៀបមួយផ្សេងទៀតគាត់នឹងនិយាយថាមើលចុះបើឯងសុខចិត្តទទួលយល់ព្រមតាមអ្វីៗដែលគេសរសេរនៅក្នុងពីយើងអ្វីៗដែលប្រពៃណីដែលទស្សនវិជ្ជាយើងនិយាយនោះឯងដឹងទេថាមានអ្វីកើតឡើងក្រោយពេលស្លាប់ឯងនឹងបានឡើងទៅឋានសួគ៌រួចហើយក៏មានការរៀបរាប់យ៉ាងអស្ចារ្យពីឋានសួគ៌ឯងនឹងទទួលការសប្បាយរីករាយកាមតណ្ហាគ្រប់បែបយ៉ាងនៅទីនោះឯងមិនអាចរកបាននៅក្នុងโลกនេះទេអស្ចារ្យណាស់ហើយគេក៏តាំងចាប់ដើមស្រក់ទឹកមាត់ហើយក៏សុខចិត្តទទួលយល់ព្រមតាមទាំងអស់ដូច្នេះអ្នកសុខចិត្តទទួលតាមដោយមកពីភក្ដីភាពងងឹតងងល់ដោយមកពីការភ័យខ្លាច
ឬដោយមកពីការលោភលន់អ្នកគ្រាន់តែសុខចិត្តទទួលតាមប៉ុណ្ណោះអ្នកមិនបានពិចារណាឲ្យឃើញហេតុផលទេទោះបីអ្នកខ្លះបានឈានជំហានបន្ទាប់ក៏ដោយក៏រឿងនេះអាចប្រែទៅជាចំណងមួយយ៉ាងធំដែរជាញឹកញយណាស់គេចាប់ផ្ដើមពិចារណារកហេតុផលគេសង្កេតឃើញថាការពន្យល់សមហេតុសមផលល្អណាស់ប្រពៃណីយើងនិយាយថាដូច្នេះគឺវាត្រឹមត្រូវហើយអ្នកចេះតែខំរកលេសដើម្បីពន្យល់ខ្លួនឯងឲ្យជឿតាមថាមែនហើយរឿងនេះត្រឹមត្រូវហើយនេះជាទីបញ្ចប់គ្មានអ្វីទៀតទេឥឡូវនេះខ្ញុំដឹងអស់ហើយខ្ញុំក៏ជាអ្នកប្រាជ្ញខ្ញុំអាចសរសេរសៀវភៅយ៉ាងច្រើនអំពីទស្សនវិជ្ជានេះអំពីជំនឿនោះខ្ញុំអាចធ្វើសន្និសីទខ្ញុំអាចពិភាក្សាតទល់គ្នាខ្ញុំអាចជជែកវែកញែកដើម្បីបញ្ជាក់ថាជំនឿទាំងអស់នេះសុទ្ធតែខុសជំនឿនេះត្រូវភាពផ្ដេសផ្ដាសទាំងនេះរារាំងអ្នកមិនឲ្យឈានជំហានជាបន្ទាប់ឡើយដូច្នេះសត្តមយបញ្ញានិងចន្តាមយបញ្ញាទាំងពីរនេះអាចប្រែទៅជាឧបសគ្គមួយយ៉ាងធំបើអ្នកចាប់ផ្ដើមឈានជំហានភាវនាមយបញ្ញានោះអ្នកនឹងចាប់ផ្ដើមពិសោធន៍ឃើញការពិតដោយខ្លួនឯងបើសិនណាអ្នកមិនបានពិសោធន៍ឃើញការពិតទេនោះវាមិនមែនជាការពិតចំពោះអ្នកទេវាជាការពិតក្លែងក្លាយជាដរាបមនុស្សម្នាក់ត្រូវតែពិសោធន៍ឃើញការពិតដោយខ្លួនឯងដើម្បីឲ្យបានទៅដល់គោលដៅទីបំផុតព្រះសិទ្ធត្ថគោតមបានពិសោធន៍ឃើញការពិតនៅក្នុងព្រះកាយទ្រង់បានពង្រីកភាវនាមយបញ្ញាហើយបានប្រែទៅជាបុគ្គលត្រាស់ដឹងមួយអង្គបញ្ញាដែលទ្រង់បានពង្រីកនៅក្នុងព្រះកាយអាចរំដោះបានតែបុគ្គលមួយអង្គប៉ុណ្ណោះហើយបុគ្គលនេះគឺព្រះសិទ្ធត្ថគោតមគ្មានអ្នកណាក្រៅពីនេះទេគ្មានអ្នកណាដទៃអាចរួចរដោះបានដោយសារតែបញ្ញារបស់ព្រះអង្គឡើយអ្នកដទៃអាចទទួលការណែនាំអាចមានសទ្ធាជ្រះថ្លាដោយមកពីបញ្ញារបស់ព្រះអង្គបុគ្គលម្នាក់ត្រូវតែពង្រីកភាវនាមយបញ្ញាដែលអ្នកបានរស់នៅជាមួយដែលអ្នកបានពិសោធន៍ឃើញដើម្បីឲ្យបានទៅដល់គោលដៅទីបំផុតនៃការរួចរដោះពេញបរិបូរណ៍មានតែភាវនាមយបញ្ញាទេដែលអាចបំបាក់ចំណងផ្សេងនៃអវិជ្ជានៃលោភៈនៃទោសៈនិងអំពើអកុសលទាំងឡាយបានមានតែភាវនាមយបញ្ញាទេដែលអាចកោះរំលើងឬគល់នៃទុក្ខទាំងអស់ដែលផ្ដល់លទ្ធផលមិនមែនសត្តមយបញ្ញាមិនមែនចន្តាមយបញ្ញាទេឧទាហរណ៍មួយមនុស្សម្នាក់ឃ្លានបាយជាខ្លាំងបានចូលទៅក្នុងអាហារដ្ឋានមួយគាត់ពិនិត្យបញ្ជីរាយឈ្មោះម្ហូបអស្ចារ្យណាស់ម្ហូបអស់នេះឆ្ងាញ់ណាស់ហើយគាត់ក៏តាំងស្រក់ទឹកមាត់នេះជាឧបត្តិហេតុមួយឥឡូវនេះគាត់បញ្ជាមុខម្ហូបមុននឹងគេយកម្ហូបមកឲ្យគាត់ត្រូវរងចាំមួយរយៈពេលសិនដូច្នេះគាត់ពិនិត្យមើលនៅជុំវិញខ្លួនអ្នកដែលគេមកមុនបានទទួលម្ហូបអាហាររបស់គេរួចហើយគេបរិភោគហើយកំពុងតែឆ្ងាញ់នឹងម្ហូបអាហារនេះប្រកាសមែនហើយម្ហូបថ្ងៃនេះមានរសជាតិឆ្ងាញ់ណាស់ហើយគាត់ក៏តាំងស្រក់ទឹកមាត់ជាថ្មីទៀតនេះជាឧបត្តិហេតុទី2ឥឡូវនេះឧបត្តិហេតុទី3គេបានលើកម្ហូបអាហារយកមកឲ្យហើយមនុស្សនេះក៏បានចាប់ទទួលទានឧបត្តិហេតុទី1គឺសត្តមយបញ្ញាគាត់បានមើលបញ្ជីរាយឈ្មោះម្ហូបគាត់មិនទាន់បានភ្លក់ម្ហូបអាហារនៅឡើយទេឧបត្តិហេតុទី2ចន្តាមយបញ្ញាពីព្រោះគាត់ដឹងដោយប្រាជ្ញាឈ្លាសវៃថាទឹកមុខមនុស្សទាំងនេះធ្វើឲ្យគាត់ដឹងថាគេកំពុងតែឆ្ងាញ់នឹងម្ហូបអាហាររបស់គេមិនទាន់បានភ្លក់នៅឡើយទេលុះត្រាតែលើកទី3គឺនៅពេលដែលគាត់ចាប់ផ្ដើមបរិភោគហើយដឹងរសជាតិអាហារនេះទើបគាត់ដឹងថាឆ្ងាញ់ប្រាកដមែនឧទាហរណ៍មួយទៀតមនុស្សម្នាក់មានជំងឺហើយទៅរកគ្រូពេទ្យពិនិត្យមើលគាត់ហើយក៏សរសេរសម្បត្តិបញ្ជាទិញថ្នាំនៅលើក្រដាសមួយសន្លឹកអ្នកជំងឺសប្បាយចិត្តណាស់ហើយក៏ត្រឡប់មកផ្ទះវិញគាត់មានភក្ដីភាពជាខ្លាំងចំពោះគ្រូពេទ្យគ្មានអ្វីទាស់ខុសទេគេត្រូវតែមានភក្ដីភាពចំពោះគ្រូពេទ្យរបស់គេចំពោះអ្នកព្យាបាលជំងឺរបស់គេប៉ុន្តែបើសិនណាភក្ដីភាពជាភក្ដីភាពងងឹតងងល់នោះនៅពេលដែលគេទៅដល់ផ្ទះគាត់ក៏យករូបចម្លាក់ឬរូបថតលោកគ្រូពេទ្យនោះមកដាក់នៅលើអាសនៈហើយគាត់ថ្វាយបង្អែមថ្វាយទៀនធូបផ្លែផ្ការួចហើយគាត់ក៏ដើរប្រទក្សិណថ្វាយបង្គំ3ដងទាញសម្បត្តិទិញថ្នាំចេញមកហើយក៏ចេះតែសូត្រថាមួយគ្រាប់ពេលព្រឹកមួយគ្រាប់ពេលល្ងាចមួយគ្រាប់ពេលព្រឹកមួយគ្រាប់ពេលល្ងាចតើវាជួយគាត់យ៉ាងដូចម្តេចកើតតើការសូត្រធម៌នេះនឹងផ្ដល់ឲ្យគាត់យ៉ាងដូចម្តេចកាលណាភក្ដីភាពនិងសទ្ធាប្រែទៅជាភក្ដីភាពងងឹតងងល់ភាពផ្ដេសផ្ដាសបែបនេះនឹងកើតឡើងឥឡូវនេះឧបត្តិហេតុទី2ទោះបីជាយ៉ាងណាក៏ដោយសត្វមនុស្សជាសត្វមានវិចារណញ្ញាណ
ដូច្នេះគាត់ក៏ទៅសួរគ្រូពេទ្យថាហេតុអីក៏ចេញសន្លឹកក្រដាសនេះឲ្យគាត់តើវាអាចជួយខ្ញុំបានយ៉ាងដូចម្តេចគ្រូពេទ្យជាបញ្ញវន្តក៏ឆ្លើយថាជំងឺអ្នកវាយ៉ាងនេះហើយមូលហេតុវាយ៉ាងនេះបើអ្នកឯងលេបថ្នាំនេះទៅមូលហេតុនឹងត្រូវរលើងដាច់ឬគល់អស់ដែរអស់ចាស់ណាស់ឥឡូវខ្ញុំយល់ហើយគ្រូពេទ្យខ្ញុំអស់ចាស់ណាស់ថ្នាំរបស់ខ្ញុំអស់ចាស់ណាស់ឥឡូវនេះគាត់ធ្វើអីទៀតត្រឡប់មកដល់ផ្ទះវិញគាត់ក៏តាំងឆ្លោះប្រកែកនឹងអ្នកជិតខាងមិនកើតទេគ្រូពេទ្យអ្នកទាំងអស់គ្នាមិនកើតទេគ្រូពេទ្យខ្ញុំអស់ចាស់ណាស់ថ្នាំដែលគ្រូពេទ្យអ្នកឯងបង្គាប់ឲ្យប្រើមិនកើតទេហើយថ្នាំដែលគ្រូពេទ្យខ្ញុំបង្គាប់ឲ្យប្រើទៅវាអស់ចាស់គេចេះតែឆ្លោះប្រកែកគេមិនព្រមលេបថ្នាំទេគេចេះតែឆ្លោះប្រកែកនឹងអ្នកដទៃនេះហើយជារឿងដែលធ្លាប់កើតឡើងអ្នកប្រាជ្ញអរិយបុគ្គលត្រាស់ដឹងទាំងអស់កាលណាលោកឃើញមនុស្សរងទុក្ខលោកចេញសម្បត្តិបញ្ជាធម៌ឲ្យបើអ្នកបដិបត្តិសិលបើអ្នកបដិបត្តិសមាធិបើអ្នកបដិបត្តិបញ្ញាអ្នកនឹងរួចផុតពីទុក្ខប៉ុន្តែគេមិនចង់សាកល្បងបដិបត្តិទេគេចាប់ផ្ដើមបង្កើតនិកាយបង្កើតជំនឿបង្កើតលទ្ធិគេបង្កើតពិធីបូជាពិធីសាសនាផ្សេងហើយនៅជាប់ជំពាក់នៅក្នុងរឿងទាំងអស់នោះបញ្ញាទី3ភាវនាមយៈបញ្ញាគឺយកធម៌មកអនុវត្តនៅក្នុងការរស់នៅតាមការពិសោធន៍ដោយចំពោះមានតែការពិសោធន៍របស់អ្នកផ្ទាល់ដោយចំពោះទេដែលនឹងផ្ដល់ផលប្រយោជន៍ឥឡូវនេះការលំបាកកើតឡើងតើធ្វើដូចម្តេចដើម្បីឲ្យមានការពិសោធន៍ដោយចំពោះពីបាតុភូតចិត្តនិងកាយនេះតើធ្វើដូចម្តេចដើម្បីពិសោធន៍ឲ្យឃើញថាមានអន្តរកម្មប្រព្រឹត្តទៅវិញទៅមកជាប់ជានិច្ចហើយដោយមកពីហេតុនេះបានជាភាពអកុសលកើតឡើងវាចាប់ផ្ដើមបង្កើនចំនួនចាប់ផ្ដើមគ្របសង្កត់មកលើអ្នកហើយដោយយល់រឿងហេតុនេះតើធ្វើដូចម្តេចដើម្បីឲ្យអ្នកអាចបញ្ឈប់ភាពអកុសលនេះបានបើវាកើតឡើងរួចហើយអ្នកមិនត្រូវបណ្ដោយឲ្យវាបង្កើនចំនួនហើយគ្របសង្កត់មកលើអ្នកទេគេត្រូវតែពង្រីកលទ្ធភាពដើម្បីពិសោធន៍ឲ្យឃើញថារឿងទាំងអស់នេះកំពុងតែកើតឡើងនៅទីជម្រៅនៃចិត្តគឺកិច្ចការទាំងនេះហើយដែលអ្នកបានធ្វើក្នុងរយៈពេល3ថ្ងៃដែលកន្លងទៅនេះលុះត្រាតែអ្នកមានលទ្ធភាពមានឥន្ទ្រីទើបអ្នកអាចចម្រើនវិបស្សនាបានពុំនោះសោតអ្នកចម្រើនមិនបានទេឧទាហរណ៍បើអ្នកគ្មានឥន្ទ្រីភ្នែកទេអ្នកមិនអាចមើលឃើញអ្វីឡើយបើអ្នកគ្មានឥន្ទ្រីត្រចៀកទេអ្នកមិនអាចស្ដាប់ឮអ្វីឡើយដូចគ្នានេះដែរលុះត្រាតែអ្នកមានឥន្ទ្រីចិត្តដែលនឹងនាំអ្នកទៅដល់ទីជម្រៅនៃអន្តរកម្មចិត្តនិងកាយទើបអ្នកអាចទៅដល់ទីជម្រៅនេះបានឧទាហរណ៍មួយមិត្តសម្លាញ់2នាក់ជាក្មេងទីទាល់ក្ររស់នៅដោយសារការសុំទានគេវាដើរទៅសុំទានម្ហូបអាហារនៅទីកន្លែងផ្សេងក្មេងម្នាក់ងងឹតភ្នែកពីកំណើតថ្ងៃមួយក្មេងដែលងងឹតភ្នែកឈឺក្មេងជាមិត្តម្នាក់ទៀតក៏និយាយថាមិនអីទេឯងនៅទីនេះចុះខ្ញុំនឹងទៅសុំទានគេរួចហើយយើងអាចហូបជាមួយគ្នាដោយសន្តិភាពក្មេងនេះក៏ចាប់ចេញដំណើរទៅគាត់ជួលនៅថ្ងៃនោះមានស្ត្រីមេផ្ទះចិត្តល្អម្នាក់មានចិត្តអាណិតអាសូរជាខ្លាំងគាត់ក៏បានឲ្យបង្អែមយ៉ាងឆ្ងាញ់ទៅក្មេងនោះនៅប្រទេសឥណ្ឌាយើងហៅថាខៀរគឺបង្អែមធ្វើពីទឹកដោះគោធ្វើពីបាយផ្លែឈើក្រៀមនិងស្ករឡាក់គាត់បានឲ្យបង្អែមនេះទៅស្មូមក្មេងវាសប្បាយចិត្តណាស់ប៉ុន្តែបង្អែមនេះជាវត្ថុរាវហើយវាគ្មានកំប៉ុងដាក់ទេដូច្នេះវាមិនអាចយកទៅឲ្យមិត្តស្មូមរបស់វាបានទេវាត្រឡប់មកផ្ទះវិញហើយក៏និយាយដោយស្មោះត្រង់ប្រាប់មិត្តវាថាថ្ងៃនេះខ្ញុំសុំទានគេបានខៀរឆ្ងាញ់ណាស់តែខ្ញុំស្ដាយណាស់ដោយមិនបានយកខ្លះមកឲ្យឯងខ្ញុំគ្មានកំប៉ុងដាក់មិនអីទេបើឯងមិនបានយកមកឲ្យខ្ញុំក៏ហីទៅចុះប៉ុន្តែចូលឯងនិយាយប្រាប់ខ្ញុំមកមើលតើខៀរនោះវាយ៉ាងម៉េចឯងមិនដឹងថាខៀរនោះវាយ៉ាងម៉េចទេខ្ញុំមិនដឹងទេខៀរពណ៌វាសធ្វើពីទឹកដោះគោទៅពណ៌វាសតើសនោះវាយ៉ាងម៉េចឯងមិនដឹងថាសនោះវាយ៉ាងម៉េចទេឬទេខ្ញុំមិនដឹងទេសគឺវាមិនមែនខ្មៅចុះខ្មៅនោះវាយ៉ាងម៉េចយីឯងមិនស្គាល់សឯងមិនស្គាល់ខ្មៅតើឯងជាមនុស្សយ៉ាងម៉េចនឹងខ្ញុំមិនដឹងសខ្មៅយ៉ាងម៉េចទេងងឹតភ្នែកពីកំណើតតើធ្វើម៉េចឲ្យខ្ញុំដឹងពណ៌សនិងពណ៌ខ្មៅបានក្មេងម្នាក់ទៀតក៏តាំងក្រឡេករកមើលនាយអាយហើយឃើញសត្វស្លាបពណ៌សមួយវាក៏ចាប់សត្វស្លាបលើកឡើងហើយយកទៅឲ្យមិត្តវាណែមើលទៅពណ៌សគឺវាដូចជាសត្វស្លាបនេះពណ៌សវាដូចជាសត្វស្លាបនេះឬភ្នែកវាមើលមិនឃើញទេហើយវាក៏ប្រើម្រាមដៃទៅស្ទាបសត្វស្លាបឥឡូវនេះខ្ញុំដឹងហើយថាពណ៌សវាយ៉ាងម៉េចពណ៌សគឺវាទន់ល្អណាស់
ទុនល្អណាស់អេទុនអីតើឯងចង់និយាយថាម៉េចតើភាពទុននេះវាមានអ្វីតាក់ទងនឹងពណ៌សនេះចង់ឯងថាពណ៌សវាដូចជាសត្វស្លាបនេះហើយដល់ខ្ញុំស្ទាបវាទៅឃើញថាសត្វស្លាបនេះវាទុនល្អណាស់តែឥឡូវនេះឯងថាពណ៌សមិនមែនទុនទេតែខ្ញុំអាចដឹងថាពណ៌សវាយ៉ាងម៉េចទៅវិញអូឯងជាមនុស្សឡប់សតិហើយខ្ញុំប្រាប់ឯងថាពណ៌សគឺវាដូចជាសត្វស្លាបនេះហើយឯងនៅតែមិនដឹងទៀតទុកឲ្យខ្ញុំពិនិត្យមើលម្ដងទៀតហើយវាក៏ចាប់ពិនិត្យមើលម្ដងទៀតវាចាប់ផ្ដើមស្ទាបពីចំពុះហើយស្ទាបមើលខ្លួនសត្វទាំងមូលរហូតដល់ចុងស្លាបឥឡូវនេះខ្ញុំដឹងហើយសគឺវាកោងកងុកពណ៌សគឺវាកោងកងុកដូច្នេះចំពោះមនុស្សទាំងអស់ដែលនិយាយអំពីទស្សនវិជ្ជាខ្ពស់តែដែលមិនបានពិសោធន៍ឃើញអ្វីសោះដោយមកពីគេគ្មានឥន្ទ្រីសម្រាប់ធ្វើការពិសោធន៍ចំពោះមនុស្សទាំងអស់នេះការពិតគឺវាកោងកងុកជាដរាបការពិតនឹងស្ថិតនៅកោងកងុករហូតអស់មួយជីវិតកោងកងុកគេមិនអាចយល់បានទេលទ្ធភាពសម្រាប់ពិសោធន៍ការពិតនេះសំខាន់ណាស់គឺកិច្ចការនេះហើយដែលអ្នកបានចាប់ផ្ដើមធ្វើបើអ្នកធ្វើតែសិលប៉ុណ្ណោះហើយមិនបានឈានជំហានជាបន្ទាប់គឺសមាធិតទៅទៀតទេនោះអ្នកមិនអាចនឹងមានឥន្ទ្រីសមាធិនេះទេអ្នកចាប់ផ្ដើមធ្វើសមាធិដោយប្រើរបស់ស្រមៃប្រឌិតដោយប្រើពាក្យបរិកម្មប្រើរូបភាពនោះអ្នកមិនអាចនឹងមានឥន្ទ្រីសមាធិនេះបានទេប៉ុន្តែអ្នកកំពុងតែធ្វើការជាមួយនឹងការពិតពីបាតុភូតចិត្តនិងកាយរបស់អ្នកផ្ទាល់អ្នកបានចាប់ផ្ដើមធ្វើការនៅត្រង់នេះជាមួយនឹងដង្ហើមដែលជាការពិតហើយអ្នកពិសោធន៍ឃើញដង្ហើមប៉ះពិតប្រាកដមែនហើយឥឡូវនេះនៅថ្ងៃទី3អ្នកនឹងពិសោធន៍ឃើញវេទនាផ្សេងមានប្រតិកម្មជីវគីមីនៅត្រង់ផ្ទៃតូចនេះហើយជារបៀបដែលធ្វើឲ្យអ្នកចូលទៅដល់ទីជម្រៅនៃចិត្តរបស់អ្នកផ្ទាល់នៅទីជម្រៅបំផុតរបស់ចិត្តមិនដឹងតាមការជាក់ស្ដែងវាមិនមែនមិនដឹងទេគឺវាដឹងគ្រប់ខណៈទាំងថ្ងៃទាំងយប់តែដឹងអំពីវេទនានៅលើកាយអ្នកបានចាប់ផ្ដើមពិសោធន៍ឃើញវេទនាទាំងនេះនៅក្នុងផ្ទៃរន្ធច្រមុះនៅសពសរពាង្គកាយមានការផ្លាស់ប្ដូរខ្លះកំពុងតែកើតឡើងដែលបញ្ចេញខ្លួនវាមកជាវេទនានេះឬវេទនានោះហើយគេអាចពិសោធន៍ឃើញការផ្លាស់ប្ដូរនេះបានតែតាមរយៈការពិនិត្យមើលប៉ុណ្ណោះអ្នកបានបដិបត្តិអស់រយៈពេល3ថ្ងៃមកហើយថ្ងៃស្អែកអ្នកនឹងលុករកវិស័យទាំងមូលហើយអ្នកនឹងឃើញវេទនាបែបណាមួយនៅសពសរពាង្គកាយនេះជារបៀបដែលអ្នកត្រូវតែខិតទៅមុខចាប់តាំងពីផ្ទៃខាងលើនៃចិត្តទៅទីជម្រៅនៃចិត្តដែលមានគ្រឿងស្មុគស្មាញចាក់ឫសយ៉ាងជ្រៅពីអតីតកាលក៏ជាគំនោនៅទីនោះផ្នត់ទម្លាប់នៃចិត្តគឺប្រតិកម្មស្ថិតនៅថ្នាក់យ៉ាងជ្រៅបំផុតនៃចិត្តកាលណាវាស្ទង់ឃើញវេទនាជាសុខនៅលើកាយវាធ្វើប្រតិកម្មជាលោភៈជាការប្រកាន់ខ្ជាប់កាលណាវាស្ទង់ឃើញវេទនាជាទុក្ខវាធ្វើប្រតិកម្មជាទោសៈជាការស្អប់ខ្ពើមអ្នកត្រូវតែខិតទៅរកការដឹងអំពីរឿងនេះតាមប្រាជ្ញាឆ្លៀសវៃវាងាយយល់ណាស់ថាមានការផ្លាស់ប្ដូរកើតឡើងនៅគ្រប់ទីកន្លែងអ្វីៗសុទ្ធតែមិនទៀងមនុស្សម្នាក់កើតមកហើយត្រូវតែស្លាប់ទៅវិញរបស់ដែលគេបានផលិតឡើងទោះយូរឬឆាប់នឹងវិនាសបាត់ទៅវិញអ្វីៗសុទ្ធតែមិនទៀងនេះជាការយល់តាមប្រាជ្ញាឆ្លៀសវៃគេអាចពិសោធន៍ឃើញបានតែនៅក្នុងក្របខ័ណ្ឌកាយច្បាប់ធម្មជាតិជាច្បាប់នៅគ្រប់ទីកន្លែងទាំងអស់ទាំងខាងក្នុងទាំងខាងក្រៅច្បាប់ធម្មជាតិដែលអ្នកមើលឃើញនៅខាងក្រៅអាចយល់បានតាមប្រាជ្ញាឆ្លៀសវៃតែប៉ុណ្ណោះប៉ុន្តែការពិតច្បាប់ដែលអ្នកពិសោធន៍ឃើញនៅក្នុងក្របខ័ណ្ឌកាយត្រូវតែបានពិសោធន៍ឃើញការពិសោធន៍ឃើញនេះហៅថាភាវនាមយបញ្ញាគ្រូជាច្រើនមុនពុទ្ធសម័យក្នុងពុទ្ធសម័យនិងក្រោយពុទ្ធសម័យតែងតែព្រានប្រដៅដូចគ្នាតែតាមប្រាជ្ញាឆ្លៀសវៃតែប៉ុណ្ណោះគេមិនបានចូលទៅក្នុងទីជម្រៅតាមរបៀបដោយដែលគេបានចាប់ផ្ដើមពង្រីកភាវនាមយបញ្ញារបស់គេផ្ទាល់នោះឡើយឧបមាថាមានមនុស្សជិតស្និទ្ធជាទីស្រឡាញ់របស់គេម្នាក់ទទួលមរណភាពហើយគេក៏យកសាកសពរបស់មនុស្សនេះទៅបូជាឬបញ្ចុះក្នុងទីស្មោះសាននៅពេលដែលគេកំពុងបូជាឬបញ្ចុះសាកសពនេះគេមានគតិបណ្ឌិតច្រើនណាស់នៅទីបំផុតអ្វីៗសុទ្ធតែមិនទៀងអ្នកដែលកើតមកត្រូវតែស្លាប់ទៅវិញគ្មាននរណាអាចគេចផុតពីសេចក្តីស្លាប់បានទេខ្ញុំក៏នឹងស្លាប់នៅថ្ងៃណាមួយដែរគេនឹងយកសាកសពខ្ញុំទៅបញ្ចុះក្នុងទីស្មោះសានឬបូជាក្នុងជាបណដ្ឋាននេះដូច្នេះការលុបលុនការប្រកាន់ខ្ជាប់ការឆ្លោះប្រកែកគ្នាដើម្បីប្រមូលគោរបស់ទាំងអស់នេះទុកតើវាមានប្រយោជន៍អ្វីនៅទីបំផុតអ្វីៗទាំងអស់ត្រូវតែទុកចោលនៅទីនេះហើយសាកសពខ្ញុំក៏នឹងត្រូវឆេះអស់គេមានបញ្ញាយ៉ាងជ្រៅនេះប៉ុន្តែតើវាបានត្រឹមណា
គ្រាន់តែចេញផុតពីទីស្មោសានភ្លាមមានរឿងដដែលទៀតកើតឡើងអញរបស់អញភាពប្រេះផ្ដាស់ទាំងអស់នេះនៅតែមានវាគ្មានអ្វីខុសគ្នាទេវាគ្រាន់តែជាការយល់មួយតាមប្រាជ្ញាជ្រាសវៃប៉ុណ្ណោះគេបានចូលមកស្ដាប់ធម្មទេសនានេះអស្ចារ្យណាស់ឥឡូវនេះខ្ញុំយល់ហើយហេតុអ្វីបានជាការប្រកាន់ខ្ជាប់វាអាក្រក់យ៉ាងនេះវានាំឲ្យមានទុក្ខច្រើនណាស់ដរាបណាខ្ញុំប្រកាន់ខ្ជាប់ខ្លាំងដរាបនោះខ្ញុំក៏មានទុក្ខច្រើនណាស់ដែរខ្ញុំមុខជាមានទុក្ខអញរបស់អញនេះជាទុក្ខមួយធំណាស់នៅពេលចប់ធម្មទេសនានៅពេលដែលគេចេញពីធម្មសាលភ្លាមស្បែកជើងខ្ញុំនៅឯណាយកស្បែកជើងខ្ញុំទើបទៅទិញនៅថ្ងៃនេះស្បែកជើងខ្ញុំថ្មីចេះតើវាទៅជាយ៉ាងណាទៅហើយគេក៏តាំងយំសោកខ្ញុំរបស់ខ្ញុំវាគ្មានអ្វីខុសគ្នាទេវាជាការយល់តាមប្រាជ្ញាឆ្លៀសវៃមួយដែលមិនបានជួយអ្វីទេគេត្រូវតែពិសោធន៍ឃើញវាជាការងាយណាស់ដើម្បីយល់តាមប្រាជ្ញាឆ្លៀសវៃដើម្បីយល់ព្រមទទួលតាមដោយសទ្ធាជ្រះថ្លាប៉ុន្តែវាជាការពិបាកណាស់ដើម្បីពិសោធន៍ឲ្យឃើញការពិតពីព្រោះបើអ្នកគ្មានឥន្ទ្រីសម្រាប់ពិសោធន៍ទេនោះអ្នកមិនអាចនឹងពិសោធន៍ឃើញវាទេវាមានការមិនពិតវាមានការក្លែងបន្លំច្រើនណាស់តាមអាការៈខាងក្រៅរបស់ខ្លះមានសភាពហាក់ដូចជាយ៉ាងនេះតាមការជាក់ស្ដែងវាខុសគ្នាស្រឡះឧទាហរណ៍ពេលយប់អ្នកដុតចង្កៀងឬទៀនមួយហើយអ្នកចូលទៅសម្រានព្រឹកស្អែកភ្ញាក់ពីសម្រានអ្នកឃើញពន្លឺទៀនឬពន្លឺចង្កៀងហើយអ្នកមានការចាប់អារម្មណ៍ថានេះជាទៀនដដែលជាពន្លឺដដែលតើទៀនឬចង្កៀងដដែលយ៉ាងដូចម្ដេចគ្រប់ពេលអណ្ដាតភ្លើងមួយឆេះហើយរលត់បាត់ទៅវិញអណ្ដាតភ្លើងមួយទៀតឆេះជំនួសហើយរលត់បាត់ទៅវិញទៀតអណ្ដាតភ្លើងមួយទៀតឆេះជំនួសហើយរលត់បាត់ទៅវិញទៀតវាគ្មានពេលចន្លោះទេវាកើតឡើងឲ្យជាប់រហូតមិនដាច់ហើយវានាំឲ្យមានការយល់ថាអណ្ដាតភ្លើងដដែលជាពន្លឺដដែលតើពន្លឺវាដដែលយ៉ាងដូចម្ដេចបើវាជាពន្លឺដដែលហេតុអីក៏ក្រុមហ៊ុនអគ្គិសនីទារប្រាក់នៅពេលដាច់ខែម្ដងអ្នកឯងបានប្រើភ្លើងអស់ប៉ុណ្ណេះគិតជាប្រាក់អស់ប៉ុណ្ណោះតើសម្រាប់ធ្វើអីនេះជាពន្លឺផ្ទាល់របស់ខ្ញុំជាកុងតាក់របស់ខ្ញុំដែលខ្ញុំបានទិញពីផ្សារមកក្រុមហ៊ុនអគ្គិសនីទារប្រាក់នេះគឺត្រឹមត្រូវហើយគេបង្កើតអគ្គិសនីវាដើរតាមខ្សែភ្លើងហើយគេប្រើប្រាស់ភ្លើងនេះអគ្គិសនីថ្មីចូលមកជំនួសអគ្គិសនីចាស់យ៉ាងរហ័សជាអតិបរមាអគ្គិសនីចាស់បានរលត់បាត់ទៅអគ្គិសនីថ្មីឆេះជំនួសវាយ៉ាងរហ័សជាអតិបរមាដែលនាំឲ្យមានការយល់ខុសថាជាអគ្គិសនីដដែលនឹងឧទាហរណ៍មួយទៀតនៅពេលព្រឹកអ្នកឆ្លងទន្លេទៅតាមខាងទៀតអ្នកធ្វើការនៅទីនោះពេញមួយថ្ងៃរួចហើយអ្នកជិះកប៉ាល់ឆ្លងត្រឡប់មកត្រើយខាងនេះវិញអ្នកចាប់អារម្មណ៍ថាអ្នកបានឆ្លងទន្លេដដែលតើនេះជាទន្លេដដែលយ៉ាងដូចម្ដេចសូម្បីអ្នកគ្រាន់តែមុជក្នុងទន្លេនេះក៏ដោយអ្នកមុជទៅក្នុងទឹករួចងើបក្បាលឡើងវិញមុជលើកទី2ទី3ហើយងើបក្បាលឡើងវិញអ្នកចាប់អារម្មណ៍ថាមុជនៅក្នុងទន្លេដដែលនឹងតើទន្លេដដែលយ៉ាងម៉េចវាមានដំណើរហូរជាប់ជានិច្ចទន្លេដែលអ្នកបានមុជលើកទី1បានហូរទៅបាត់ហើយគ្មានទឹកមួយដំណក់នៅសល់ទេនៅលើកទី2អ្នកមុជនៅក្នុងទន្លេមួយផ្សេងទៀតនៅលើកទី3នៅក្នុងទន្លេមួយផ្សេងទៀតនៅពេលព្រឹកអ្នកបានឆ្លងទន្លេនេះតាមកប៉ាល់នៅពេលល្ងាចវាជាទន្លេមួយថ្មីផ្សេងទៀតដែលអ្នកបានឆ្លងប៉ុន្តែគេចាប់អារម្មណ៍ថាជាទន្លេដដែលនឹងតើធ្វើយ៉ាងដូចម្ដេចដើម្បីចេញឲ្យផុតពីសភាពប្រការនេះរបស់ខ្លះស្ថិតនៅក្នុងវិស័យគ្រឿងវិញ្ញាណរបស់អ្នកឧទាហរណ៍អ្នកមានភ្នែកហើយអ្នកអាចមើលឃើញអ្វីនេះវាមានព្រំដែនរបស់វាអណ្ដាតភ្លើងចង្កៀងឆេះរលត់បើអ្នកពិនិត្យមើលដោយម៉ត់ចត់អ្នកនឹងសង្កេតឃើញថាមែនហើយឆេះរលត់ប៉ុន្តែចុះពន្លឺភ្លើងអគ្គិសនីវាយ៉ាងណាដែរវាឆេះរលត់យ៉ាងរហ័សជាអតិបរមាដែលហួសពីវិស័យភ្នែករបស់អ្នកឬក៏ដំណើរហូរនៃទន្លេមែនហើយវាកំពុងហូរការមុជទី2គឺនៅក្នុងទន្លេមួយថ្មីទៀតការមុជលើកទី3គឺនៅក្នុងទន្លេមួយថ្មីទៀតបើអ្នកខំពិនិត្យមើលឲ្យមែនទែនអ្នកនឹងអាចយល់ពីរឿងនេះបានប៉ុន្តែតើធ្វើដូចម្ដេចដើម្បីឲ្យយល់យ៉ាងនេះថាអ្នកដែលមុជនៅក្នុងទន្លេនៅលើកទី1បានស្លាប់បាត់ទៅហើយមានមនុស្សថ្មីម្នាក់ទៀតបានមុជលើកទី2មនុស្សថ្មីម្នាក់ទៀតបានមុជលើកទី3តើធ្វើម៉េចឲ្យយល់យ៉ាងនេះបានអ្នកគ្មានឥន្ទ្រីសម្រាប់ពិសោធន៍មើលវាទេឧទាហរណ៍អ្នកដែលមិនបានបដិបត្តិវិបស្សនានឹងមានការយល់ឃើញថាហ្គោអង្ការដែលកំពុងតែនិយាយប្រហែលកន្លះម៉ោងមកហើយនេះគឺហ្គោអង្ការដដែលនឹងឬពី10ឆ្នាំ50ឆ្នាំ60ឆ្នាំ67ឆ្នាំគឺហ្គោអង្ការដដែលនឹង
តើ Go អង្ការដដែលយ៉ាងម៉េចគ្រប់ពេល Go អង្ការនេះស្លាប់ហើយមាន Go អង្ការមួយទៀតកើតឡើង Go អង្ការនេះស្លាប់ហើយមាន Go អង្ការមួយទៀតកើតឡើងរចនាសម្ព័ន្ធកាយទាំងស្រុងកើតឡើងដោយសារចលនាភាគអដ្ឋបរមាណូវាកើតរលត់យ៉ាងរហ័សជាអតិបរមាបែបនេះលើបឿនយ៉ាងរហ័សនេះបង្កើតឲ្យមានការយល់ខុសការភ័ន្តច្រឡំការច្របូកច្របល់ទោះបីគេយល់ព្រមទទួលស្គាល់តាមប្រាជ្ញាជ្រាលវៃក៏ដោយក៏គេមិនអាចយល់ការពិតបានដោយមកពីមានអ្នកវិទ្យាសាស្ត្របាននិយាយថាដូច្នេះទេនៅក្នុងលោកកាយទាំងមូលគ្មានភាពកករឹងទេមានសុទ្ធតែកូនរលកតូចប៉ុណ្ណោះអ្នកវិទ្យាសាស្ត្រសម័យថ្មីនិយាយថាដូច្នេះបុគ្គលត្រាស់ដឹងដូចជាព្រះពុទ្ធក៏បានត្រាស់សម្ដែងថាដូច្នេះដែរនៅក្នុងសកលលោកទាំងមូលគ្មានភាពកករឹងនៅកន្លែងណាមួយទេមានតែកូនរលកតូចប៉ុណ្ណោះចិត្តនិងកាយគ្មានអ្វីក្រៅពីកូនរលកក្រៅពីភាពញ័រនោះឡើយអ្នកអាចមានភក្តីភាពចំពោះអ្នកវិទ្យាសាស្ត្ររួចហើយយល់ព្រមជឿតាមព្រឹត្តិការណ៍នេះការទទួលយល់ព្រមជឿតាមនេះគ្មានប្រយោជន៍អ្វីទេអ្នកត្រូវតែខំពិសោធន៍ឲ្យឃើញដោយខ្លួនឯងនេះហើយគឺការដែលបុគ្គលត្រាស់ដឹងបានបដិបត្តិដើម្បីឲ្យបានទៅដល់គោលដៅទីបំផុតនៃការរួចរដោះពេញបរិបូរណ៍នេះហើយជាការដែលម្នាក់ត្រូវធ្វើដើម្បីឲ្យយល់ពីការផ្លាស់ប្ដូរពិតៗដែលកើតឡើងគ្រប់ពេលផ្លាស់ប្ដូរយ៉ាងរហ័សជាអតិបរមាក្មេងម្នាក់កើតមកអ្នកឃើញក្មេងនេះស្អាតល្អទន់ភ្លន់ណាស់រួចហើយអ្នកឃើញវា10ឆ្នាំក្រោយមកទៀតមានការផ្លាស់ប្ដូរយ៉ាងច្រើនហើយអ្នកឃើញវាក្នុងចន្លោះ20ឆ្នាំមានការផ្លាស់ប្ដូរយ៉ាងច្រើន30 40 60 80ឆ្នាំមិនគួរឲ្យជឿក្មេងដដែលនឹងឬតើវាប្រែមកជាយ៉ាងនេះតាមរបៀបណាវាមិនមែនថានៅពេលគម្រប់10ឆ្នាំវាចូលទៅដេកហើយមានព្រះអាទិទេពខ្លាំងពូកែណាមួយអង្គយកដំបងទឹកមកក្រវាសពីលើវារួចហើយវាភ្ញាក់ក្រោកឡើងជាមនុស្សថ្មីនោះទេមិនមែនយ៉ាងដូច្នោះទេរាល់ពេលមានការផ្លាស់ប្ដូរកើតឡើងគ្រប់ខណៈផ្លាស់ប្ដូរធំឡើងចាស់ឡើងនេះជាច្បាប់ធម្មជាតិបើគេទទួលស្គាល់ច្បាប់ធម្មជាតិតាមប្រាជ្ញាជ្រាលវៃឬដោយភក្តីភាពវាមិនមានប្រយោជន៍អ្វីសោះឡើយវាគ្រាន់តែជាការសប្បាយឬជាការកំសាន្តខាងប្រាជ្ញាជ្រាលវៃតាមភក្តីភាពតែប៉ុណ្ណោះវាមិនជួយអ្វីទេប៉ុន្តែកាលណាគេចាប់ផ្ដើមពិសោធន៍ឃើញតាមការជាក់ស្ដែងនោះការពិសោធន៍នេះនឹងធ្វើឲ្យមានការផ្លាស់ប្ដូរធំណាស់នេះហើយជាការដែលអ្នកចាប់ផ្ដើមធ្វើវាគ្រាន់តែជាជំហានមួយយ៉ាងតូចហើយមាគ៌ានៅវែងឆ្ងាយណាស់គេត្រូវតែរុករកដល់ទីជម្រៅនៅខាងក្នុងដើម្បីឲ្យយល់ថាតើរចនាសម្ព័ន្ធកាយនេះវាយ៉ាងដូចម្ដេចចិត្តនេះវាយ៉ាងដូចម្ដេចហើយអន្តរកម្មវាមានឥទ្ធិពលទៅវិញទៅមកយ៉ាងដូចម្ដេចនៅទីជម្រៅកិច្ចការនេះហើយដែលធ្វើឲ្យព្រះអង្គបានត្រាស់ដឹងពេញបរិបូរណ៍ដោយបែងចែកបំបែកភាគលំអិតរំលាយឲ្យរលាយទាំងស្រុងព្រះអង្គបានទៅដល់ដំណាក់ដែលបានឃើញការពិតចុងបំផុតពីកាយពីចិត្តពីធម៌ពីចេតសិកដែលកើតមានឡើងនៅក្នុងចិត្តរួចហើយព្រះអង្គទៅហួសពីនេះទៅទៀតហើយពិសោធន៍ឃើញអ្វីនៅហួសពីចិត្តនិងកាយដោយបែងចែកបំបែកភាគលំអិតឲ្យទៅជាភាគតូចព្រះអង្គបានទៅដល់ចន្ទភាគអដ្ឋបរមាណូដែលល្អិតបំផុតដែលផ្សំបញ្ចូលគ្នាបង្កើតបានជាកាយទាំងមូលហើយដែលព្រះអង្គឲ្យឈ្មោះថាកលបៈមានន័យថាភាគកាយមួយយ៉ាងតូចបំផុតដែលមិនអាចបំបែកតទៅទៀតបានព្រះអង្គបានហៅថាអដ្ឋកលបៈអដ្ឋមានន័យថា8មានរបស់8រួមបញ្ចូលគ្នាបង្កើតបានជាភាគមួយនេះហើយរបស់ទាំង8នេះមិនអាចបំបែកចេញពីគ្នាបានទេវានៅជាមួយគ្នាជាដរាបមានធាតុមូលដ្ឋាន4ទឹកដីភ្លើងខ្យល់ធាតុនីមួយមានចរិតលក្ខណៈរបស់វាផ្ទាល់4ទៀតរួមបញ្ចូលជាមួយគ្នាទាំងអស់ត្រូវជា8ចរិតលក្ខណៈសំខាន់ណាស់ហើយគេអាចពិសោធន៍ឃើញវាបានកាលណាគេទៅដល់ដំណាក់នេះវាប្រែទៅជាងាយយល់អំពីចិត្តនៅថ្នាក់ទីបំផុតនេះជាការពិតពីចិត្តនៅថ្នាក់ទីបំផុតនេះជាការពិតពីធម៌ទាំងអស់នៅទីបំផុតហើយការនេះបានធ្វើឲ្យព្រះអង្គយល់ថាតើបាតុភូតនៃចិត្តនិងកាយនេះវាយ៉ាងដូចម្ដេចដោយមានល្បឿនយ៉ាងលឿនបែបនេះកូនរលកតូចទាំងអស់របស់ទាំងឡាយវាកើតរលត់ព្រះអង្គមានព្រះបន្ទូលថាក្នុងរយៈពេលផ្ទាត់ម្រាមដៃម្ដងឬក្នុងរយៈពេលតែមួយប្រព្រឹត្តភ្នែកប៉ុណ្ណោះចន្ទភាគអដ្ឋបរមាណូនេះវាកើតរលត់រាប់សែនកោដដងអ្នកវិទ្យាសាស្ត្របស្ចិមប្រទេសម្នាក់មានសេចក្តីសន្និដ្ឋានដូចគ្នាដែរ
សាស្ត្រាចារ្យម្នាក់នៅសាកលវិទ្យាល័យ Berkeley សហរដ្ឋអាមេរិកបានសិក្សាសាកល្បងឲ្យយល់អំពីដំណើរប្រព្រឹត្តទៅនៃបរមាណុមួយសតវត្សកន្លងមកហើយដែលអ្នកវិទ្យាសាស្ត្របស្ចិមប្រទេសនេះបានឲ្យដឹងច្បាស់ថាគ្មានភាពកករឹងនៅក្នុងโลកាយទេវាមានសុទ្ធតែកូនរលកតូចតែប៉ុណ្ណោះអ្នកវិទ្យាសាស្ត្រពិសេសនេះចង់ដឹងថាតើក្នុងមួយវិនាទីចលនាភាពយ៉ាងតូចបំផុតនេះវាកើតរលត់ប្រមាណដងដើម្បីឲ្យបានដឹងក្នុងរឿងនេះគាត់បានបង្កើតគ្រឿងប្រដាប់មួយដែលគាត់ហៅថាគ្រឿងវាស់ពពុះទឹកដូចជាពពុះទឹកមួយចលនាភាពមួយវាកើតរលត់ដោយយកគ្រឿងវាស់ពពុះទឹកនេះមកប្រើគាត់បានឃើញហើយប្រកាសថាក្នុងមួយវិនាទីចលនាភាពអដ្ឋបរមាណុល្អិតបំផុតនេះវាកើតរលត់បានលេខ1សរសេរនឹងលេខ0 22ដងលេខ0 22ដងក្រោយលេខ1ហើយនៅប្រទេសឥណ្ឌាមានអ្នកតាដឹងមួយអង្គប្រកាសថាក្នុងរយៈពេលដែលផ្ទាត់ម្រាមដៃម្ដងឬក្នុងមួយប្រព្រឹត្តភ្នែកវាកើតរលត់រាប់សែនកោដងអ្នកវិទ្យាសាស្ត្រទាំងពីរនាក់មានសេចក្តីសន្និដ្ឋានដូចគ្នាប៉ុន្តែមានភាពខុសគ្នាច្រើនណាស់សិស្សជាច្រើនបានមកពីកន្លែងជិតBerkeleyបានមកប្រទេសឥណ្ឌាហើយក៏បានចូលមករួមក្នុងធម្មសិក្សាផ្សេងគេបានដឹងរឿងសាស្ត្រាចារ្យនេះគាត់ជាសាស្ត្រាចារ្យយ៉ាងល្បីល្បាញម្នាក់ហើយគាត់បានទទួលអនិច្ចកម្មទៅហើយគាត់បានទទួលរង្វាន់ Nobel នេះគេមិនមែនឲ្យទៅនរណាម្នាក់ក៏បាននោះទេគេត្រូវតែរកឃើញរបស់អ្វីមួយដែលមនុស្សទាំងឡាយមិនទាន់ស្គាល់ដូច្នេះគាត់ជាមនុស្សឆ្នើមម្នាក់ដោយការចង់ដឹងសិស្សខ្លះក៏បានទៅជួបសាស្ត្រាចារ្យនេះដែលមានសេចក្តីសន្និដ្ឋានដូចគ្នានឹងបុគ្គលត្រាស់ដឹងគេបានឃើញថាគាត់ពោពេញទៅដោយភាពតានតឹងពោពេញទៅដោយកងទុក្ខហេតុអ្វីបានជាគាត់មិនបានរួចផុតពីទុក្ខពីភាពតានតឹងរបស់គាត់ពីព្រោះគាត់គ្មានភាវនាមយបញ្ញាគាត់មានតែសេចក្តីសន្និដ្ឋានយ៉ាងនេះដោយសារគ្រឿងប្រដាប់វាស់ពពុះទឹករបស់គាត់មានជំនឿយ៉ាងខ្លាំងទៅលើគ្រឿងប្រដាប់នេះនិងទៅលើប្រាជ្ញាឆ្លៀវវៃរបស់គាត់ផ្ទាល់ហើយគាត់និយាយថាវាយ៉ាងដូចនេះឯងប៉ុន្តែបុគ្គលមួយអង្គទៀតដែលបានរួចរដោះពីទុក្ខទាំងអស់មិនបានប្រើគ្រឿងប្រដាប់វិទ្យាសាស្ត្រណាមួយទេបុគ្គលអង្គនេះប្រើតែការពិសោធន៍ដោយចំពោះផ្ទាល់ព្រះអង្គប៉ុណ្ណោះគឺការពិសោធន៍ដោយចំពោះនេះហើយដែលធ្វើឲ្យមានការប្លែកខុសគ្នាទាំងស្រុងកាលណាអ្នកចូលទៅដល់ទីជម្រៅខាងក្នុងដើម្បីឲ្យយល់ការពិតអំពីអន្តរកម្មទៅវិញទៅមកនៃកាយនិងចិត្តរបស់អ្នកនោះវាមិនមែនដើម្បីបំពេញមិនមែនដើម្បីបំបត្តិការស្រេកឃ្លានការចង់ដឹងរបស់អ្នកទេគោលបំណងគឺដើម្បីឲ្យអ្នកចេញផុតពីសេចក្តីល្ងងខ្លៅដើម្បីឲ្យយល់ពីរបៀបដែលដោយមកពីសេចក្តីល្ងងខ្លៅនេះអ្នកចេះតែបង្កើតគ្រឿងសៅមងជាបន្តបន្ទាប់គ្នាដែលនាំឲ្យវាប្រែទៅជាកងទុកមួយដើម្បីផ្លាស់ប្ដូរផ្នត់ទម្លាប់នេះគេត្រូវតែចូលទៅដល់ទីជម្រៅខាងក្នុងហើយពិសោធន៍ឲ្យឃើញការពិតទី1ដែលអ្នកពិសោធន៍ឃើញគឺការពិតពីការផ្លាស់ប្ដូរគ្រប់ខណៈមានការផ្លាស់ប្ដូរមួយកើតឡើងបាតុភូតកាយនិងចិត្តទាំងមូលផ្លាស់ប្ដូរជានិច្ចហើយគេត្រូវតែយល់រឿងនេះតាមការពិសោធន៍បើអ្នកចេះតែបែងចែកបំបែកភាគលំអិតរំលាយឲ្យអស់អ្នកនឹងឃើញថាគ្មានអ្វីសោះឡើយនៅក្នុងរចនាសម្ព័ន្ធកាយនិងចិត្តទាំងមូលនេះហើយជាកិច្ចការដែលភាវនាមយបញ្ញានឹងធ្វើឥឡូវនេះគេពិសោធន៍ឃើញអនិច្ចាជាការផ្លាស់ប្ដូរគេមិនមែនទទួលស្គាល់ការផ្លាស់ប្ដូរទៅតាមប្រាជ្ញាឆ្លៀសវៃដោយភក្តីភាពប៉ុណ្ណោះទេគេទទួលស្គាល់តាមការជាក់ស្ដែងផ្លាស់ប្ដូរជាដំបូងអ្នកជួបប្រទះនឹងការពិតយ៉ាងកករឹងយ៉ាងខ្លាំងក្លាតាមអាការៈខាងក្រៅកាយនេះចំជាកករឹងធ្វើពីឆ្អឹងនិងសាច់តាក់អ្វីដែលអ្នកស្ទង់ដឹងនៅលើកាយសុទ្ធតែកករឹងសុទ្ធតែខ្លាំងក្លាដូចជាភាពគៀបសង្កត់ភាពធ្ងន់ភាពស្រពន់ធាតុក្តៅការឈឺចុកចាប់ទាំងអស់នេះចំជាកករឹងចំជាខ្លាំងក្លាតាមរបៀបដូចគ្នានេះនៅពេលដែលអ្នកបានចាប់ផ្ដើមពិនិត្យមើលផ្ទៃរន្ធច្រមុះអ្នកក៏ចាប់ផ្ដើមពិនិត្យមើលរបស់ផ្សេងនៅពីពេញកាយផងដែរអ្នកនឹងសាកល្បងពិនិត្យមើលដោយឥតលំអៀងអ្នកមិនអាចពិនិត្យមើលដោយឥតលំអៀងគ្រប់ខណៈបានទេគេត្រូវតែប្រើពេលច្រើនប៉ុន្តែអ្នកត្រូវតែចាប់ផ្ដើមធ្វើការតាមរបៀបនេះជួនកាលអ្នកអាចពិនិត្យមើលការពិតដោយឥតលំអៀងបានមួយរយៈពេលហើយនៅពេលដែលអ្នកពិនិត្យមើលដោយឥតលំអៀងអ្នកនឹងសង្កេតឃើញថាចិត្តប្រែទៅជាមុតឡើងកាលណាចិត្តប្រែទៅជាមុតឡើងវាក៏ចាប់ផ្ដើមពិសោធន៍ឃើញការពិតដិតដល់ឡើងដែរ
អ្នកចាប់ផ្ដើមទំលុះទំលាយចូលតាមភាពក្លាំងក្លាភាពកក់រឹងហើយអ្នកពិសោធន៍ឃើញការពិតល្អិតល្អន់ឡើងរហូតទាល់តែអ្នកពិសោធន៍ឃើញថារចនាសម្ព័ន្ធកាយនិងរចនាសម្ព័ន្ធចិត្តទាំងមូលគ្មានអ្វីក្រៅពីភាពញ័រពពុះទឹកកូនរលកតូចកើតរលត់ទេគឺជាដំណើរហូរទៅដំណើរចូលជន់ជាប់ជានិច្ចមួយរួចហើយអ្នកពិសោធន៍ឃើញការពិតនៃសេចក្តីមិនទៀងនេះមិនមែនជាល្បែងខាងប្រាជ្ញាឈ្លាសវៃវាមិនមែនជាល្បែងខាងការរំជួលចិត្តឬខាងភក្តីភាពមួយនោះទេវាជាការពិសោធន៍ជាក់ស្ដែងគឺជាការពិតដែលអ្វីៗដែលអ្នកពិសោធន៍ឃើញនៅក្នុងក្របខ័ណ្ឌកាយជាដំណើរហូរទៅជាដំណើរចូលជន់ជាប់ជានិច្ចមួយដែលផ្លាស់ប្ដូរគ្រប់ខណៈរួចហើយភាពផ្ដេសផ្ដាសក៏រលាយបាត់ទៅតើភាពផ្ដេសផ្ដាសមកពីអ្វីភាពផ្ដេសផ្ដាសមកពីការប្រកាន់ខ្ជាប់ទៅលើរចនាសម្ព័ន្ធកាយទៅលើរចនាសម្ព័ន្ធចិត្តទៅលើរចនាសម្ព័ន្ធទាំងពីររួមបញ្ចូលគ្នាតើមានគោលបំណងយ៉ាងណាបានជាពង្រីកលោភៈឬទោសៈទៅលើរបស់ដែលមិនថិតថេរយ៉ាងនេះតាមការចម្រើនវិបស្សនាគេរៀនពិនិត្យមើលដោយឧបេក្ខាផ្នត់ទម្លាប់ចាស់គឺប្រតិកម្មបាតុភូតកាយនិងចិត្តនេះបង្កើតវេទនានេះឬវេទនានោះជាសុខឬជាទុក្ខហើយមានប្រតិកម្មជាលោភៈទោសៈអ្នកបាត់លំនឹងចិត្តអ្នកប្រែទៅជាអន្ទះអន្ទែងឥឡូវនេះអនិច្ចាផ្នែកទី1នៃបញ្ញានឹងប្រែទៅជាច្បាស់ឡើងតាមការពិសោធន៍កាលណាគេពង្រីកផ្នែកនេះនៃបញ្ញាអនិច្ចាផ្លាស់ប្ដូរផ្នែកមួយទៀតនៃបញ្ញាក៏នឹងកើតឡើងគឺទុក្ខាជាដំបូងកាលណាអ្នកចាប់ផ្ដើមបដិបត្តិដោយពិនិត្យមើលការពិតអំពីខ្លួនអ្នកជួបប្រទះនឹងការពិតយ៉ាងកក់រឹងខ្លាំងក្លាវេទនាមានភាពឈឺចុកចាប់ណាស់ភាពធ្ងន់ភាពស្រពន់ភាពគៀបសង្កត់ភាពតានតឹងដោយជាក់ស្ដែងនេះជាសេចក្តីទុក្ខគឺជាសេចក្តីទុក្ខយ៉ាងធ្ងន់អ្នកមិនចូលចិត្តវាទេអ្នកចង់គេចចេញពីវាហើយវានៅតែកើតឡើងទៀតប៉ុន្តែអ្នកហាត់វឹកវើដើម្បីពិនិត្យមើលទោះបីរងទុក្ខយ៉ាងណាក៏ដោយអ្នកគ្រាន់តែពិនិត្យមើលប៉ុណ្ណោះជួនកាលនៅថ្ងៃទី7ទី8ទី9ឬទី10ឬជួនកាលអស់រយៈធម្មសិក្សា2ឬ3សិស្សនឹងទៅដល់ដំណាក់មួយដែលភាពកក់រឹងរលាយអស់ហើយមានដំណើរហូរស្រោចនៃភាពញ័រល្អិតសុខុមនៅពាសពេញកាយមានថាមពលហូរស្រោចនៅពាសពេញកាយហើយវាហាក់ដូចជាស្រួលខ្លួនពន់ពេកណាស់អស្ចារ្យណាស់នេះជាបៃតិនេះជាភាពអណ្ដែតអណ្ដូងស្រួលណាស់ខ្ញុំបានស្វែងរកវាយូរមកហើយឥឡូវនេះខ្ញុំបានទៅដល់គោលដៅហើយអ្នកក៏ពង្រីកការប្រកាន់ខ្ជាប់ទៅលើវាជាខ្លាំងខ្ញុំបានសម្រេចហើយឥឡូវនេះខ្ញុំបានសម្រេចហើយអ្នកពង្រីកការប្រកាន់ខ្ជាប់ទៅលើវាជាខ្លាំងដោយមិនយល់ថាសភាពការនេះក៏ផ្លាស់ប្ដូរមិនទៀងដូចគ្នាដែរនៅពេលព្រឹកអ្នកមានការពិសោធន៍យ៉ាងអស្ចារ្យពីដំណើរហូរស្រោចនៃថាមពលនៅពាសពេញកាយហើយនៅពេលរសៀលវាអាចផ្លាស់ប្ដូរហើយជាថ្មីម្ដងទៀតអ្នកមានការឈឺចុកចាប់មានភាពធ្ងន់និងភាពស្រពន់អ្នកចូលទៅរកគ្រូហើយនិយាយថាអស្ចារ្យណាស់ការចម្រើនកម្មដ្ឋានពេលព្រឹករបស់ខ្ញុំអស្ចារ្យណាស់ឥឡូវនេះវាចំជាអាក្រក់អ្នកប្រែទៅជារងទុក្ខពីព្រោះអ្នកពង្រីកការប្រកាន់ខ្ជាប់ទៅលើរបស់ដែលមិនថិតថេររួចហើយវាប្រែទៅជាច្បាស់ណាស់ថាមិនមែនគ្រាន់តែវេទនាជាទីមិនរីករាយប៉ុណ្ណោះទេដែលជាទុក្ខតែវេទនាជាទីរីករាយក៏ជាទុក្ខដែរពីព្រោះអ្នកមាននិន្នាការពង្រីកការប្រកាន់ខ្ជាប់ទៅលើវាការប្រកាន់ខ្ជាប់នីមួយមានន័យដូចគ្នានឹងទុក្ខដែរអ្នកគង់តែមានទុក្ខពីព្រោះអ្វីៗដែលអ្នកប្រកាន់ខ្ជាប់ជារបស់មិនទៀងមិនថិតថេរទេទុក្ខនៃការឈឺចាប់ទុក្ខនៃវេទនាជាសុខនៅលើកាយការនេះនឹងប្រែទៅជាច្បាស់ឡើងផ្នែកទី3នៃបញ្ញានឹងកើតឡើងវានឹងប្រែទៅជាច្បាស់ណាស់អនត្តាមិនមែនខ្ញុំមិនមែនរបស់ខ្ញុំវាហាក់ដូចជាមានខ្ញុំនៅក្នុងខ្លួនវាហាក់ដូចជានេះជារបស់ខ្ញុំប៉ុន្តែបើអ្នកបដិបត្តិតទៅមុខទៀតតាមការពិសោធន៍មិនមែនតាមបញ្ញាឈ្លាសវៃនោះវាប្រែទៅជាច្បាស់ណាស់តើអ្វីទៅជាខ្ញុំអ្នករករកវិស័យកាយនិងវិស័យចិត្តទាំងមូលនៅក្នុងខ្លួននិងវិស័យទាំងពីរនេះរួមបញ្ចូលគ្នាអ្នកមិនជួបប្រទះអ្វីក្រៅពីកូនរលកតូចពីពពុះទឹកកើតរលត់នោះទេឥឡូវនេះតើពពុះទឹកតើកូនរលកតូចណាមួយដែលជាខ្ញុំវារលត់បាត់ទៅហើយដូច្នេះខ្ញុំនេះរលត់បាត់ទៅហើយប៉ុន្តែដើម្បីឲ្យងាយក្នុងការប្រស័យតាក់ទងគ្នាយើងប្រើពាក្យទាំងនេះខ្ញុំរបស់ខ្ញុំអ្នករបស់អ្នក
ប៉ុន្តែតាមការជាក់ស្ដែងវាគ្មានខ្ញុំគ្មានរបស់ខ្ញុំទេពិតមែនហើយយើងត្រូវតែប្រើពាក្យទាំងនេះបើមិនអញ្ចឹងទេតើយើងអាចនិយាយថាដុំពពុះទឹកនេះនិយាយទៅរកដុំពពុះទឹកនោះកើតឬទេនិយាយមិនកើតទេយើងត្រូវតែប្រើពាក្យទាំងនេះខ្ញុំរបស់ខ្ញុំអ្នករបស់អ្នកឡានេះជាការពិតតាមអាការៈខាងក្រៅវាហាក់ដូចជាយ៉ាងដូចនេះប៉ុន្តែការពិតនៅទីបំផុតបរមត្តសច្ចៈគឺវាគ្មានអ្វីក្រៅពីកូនរលកតូចតូចក្រៅពីភាពញ័រនោះឡើយគ្មានខ្លឹមសារទេនេះជាអនត្តាបើពិតជាមានខ្ញុំរបស់ខ្ញុំមែនខ្ញុំត្រូវតែមានកម្មសិទ្ធិទៅលើវាតើកម្មសិទ្ធិអីដែលខ្ញុំមានដល់ពេលអាយុប្រហែល40ឆ្នាំគេឆ្លុះកញ្ចក់មើលមុខហើយគេឃើញសក់ស្កូវរបាយអាចខ្លាអូខ្ញុំចាស់ហើយមិនកើតទេហើយគេក៏រត់ទៅរកហាងទិញថ្នាំលាបសក់ខ្ញុំនៅក្មេងនៅឡើយទេគេសាកល្បងបំភ័ន្តអ្នកដទៃគេសាកល្បងបំភ័ន្តខ្លួនឯងប៉ុន្តែតើគេបំភ័ន្តធម្មជាតិបំភ័ន្តច្បាប់បំភ័ន្តធម៌យ៉ាងដូចម្តេចកើតគេចេះតែចាស់គេចេះតែទទ្រោមគេចេះតែស្លាប់គ្រប់ពេលអ្នកចេះតែស្លាប់បើអ្នកអាចត្រួតត្រាអាចធ្វើជាម្ចាស់លើរចនាសម្ព័ន្ធកាយរបស់អ្នកបានអ្នកនឹងនិយាយថាទេអ្នកឯងមិនត្រូវតែទទ្រោមទេឯងត្រូវតែស្ថិតនៅក្នុងសភាពដូចដែលអញចង់ឲ្យឯងស្ថិតនៅមិនកើតទេអ្នកមិនអាចធ្វើកើតទេអ្នកចេះតែទ្រុឌទ្រោមឧទាហរណ៍គេមានអាយុ20ឆ្នាំហើយគេធ្វើពិធីបុណ្យខួបកំណើតមួយពិធីបុណ្យមួយយ៉ាងធំហើយគេក៏ប្រសិទ្ធពរថា Happy birthday to you សូមឲ្យអ្នកមានសិរីសួស្តីក្នុងឱកាសបុណ្យខួបកំណើតនេះសូមឲ្យអ្នកមានសិរីសួស្តីក្នុងឱកាសបុណ្យខួបកំណើតនេះជនកំសត់នេះមិនយល់ថាគេបានខិតចិត្តទៅរកទីស្មោះសានបាន20ឆ្នាំទៅហើយនោះទេតើរឿងនេះជាសិរីសួស្តីយ៉ាងដូចម្តេចកើតប៉ុន្តែរឿងនេះមិនមែនមានន័យថាកាលណាថ្ងៃខួបកំណើតរបស់អ្នកមកដល់អ្នកត្រូវតែយំខ្ញុំបានចូលចិត្តទៅរកសេចក្តីស្លាប់បាន1ឆ្នាំទៀតហើយទេព្រះធម៌មិនបង្រៀនឲ្យអ្នកយំទេអ្នកយល់ការពិតនេះជាព្រឹត្តិការណ៍មួយឥឡូវពេលនេះបានកន្លងផុតទៅហើយខ្ញុំមិនដឹងថាតើនៅសល់ពេលប៉ុន្មានទៀតទេប៉ុន្តែចំពោះពេលដែលនៅសល់ខ្ញុំត្រូវតែប្រើពេលនេះឲ្យបានយ៉ាងប្រសើរបំផុតនេះជាបញ្ញាកាលណាទុក្ខាអនិច្ចាអនត្តាប្រែទៅជាច្បាស់នៅពេលនោះអ្នកបានតាំងសុខនៅក្នុងបញ្ញាមួយជំហានម្ដងអ្នកកំពុងតែខិតទៅរកគោលដៅទីបំផុតនៅពេលនោះក្នុងការរស់នៅរាល់ថ្ងៃអ្នកសង្កេតឃើញថាបញ្ញារបស់អ្នកនឹងកើតឡើងដោយឯងក្នុងការប្រស័យតាក់ទងជាមួយអ្នកដទៃក្នុងការដោះស្រាយបញ្ហាផ្សេងអ្នកយល់ឃើញថានេះជាការពិតតាមអាការៈខាងក្រៅអ្នកមិនអាចនិយាយថាជញ្ជាំងនេះគ្រាន់តែជាដុំនៃភាពញ័រនៃកូនរលកតូចហើយជើងខ្ញុំនេះក៏ជាកូនរលកតូចដែរបើខ្ញុំទាត់ជញ្ជាំងនេះទៅជើងខ្ញុំគ្រាន់តែទម្លុះវាចូលទៅតែប៉ុណ្ណោះវាមិនមែនយ៉ាងដូចនេះទេជើងអ្នកនឹងបាក់ដូច្នេះតាមអាការៈខាងក្រៅវាត្រូវមែនហើយថាជញ្ជាំងនេះជារបស់រឹងជារបស់ជាប់ខ្លាំងតែតាមផ្លូវពិតតាមបរមត្តសច្ចៈវាគ្រាន់តែជាភាពញ័រប៉ុណ្ណោះជញ្ជាំងនេះក៏គ្រាន់តែជាភាពញ័រដែរអ្នកមិនបានពង្រីកការប្រកាន់ខ្ជាប់ទៅលើវាទេកាលណាការនេះចាប់ផ្ដើមកើតឡើងអ្នកចេះរបៀបដើម្បីពិនិត្យមើលរបស់ផងទាំងឡាយមិនមែនគ្រាន់តែតាមការពិតកករឹងប៉ុណ្ណោះទេវាមានអាការៈខាងក្រៅអ្នកនឹងចាប់ផ្ដើមបែកចែកបំបែកភាគលំអិតរំលាយភាពកករឹងហើយអ្នកនឹងឃើញការពិតនៅទីបំផុតកាលណាបរិសុទ្ធម្នាក់គ្មានកតិបណ្ឌិតត្រឹមត្រូវហើយសម្លឹងមើលកាយកករឹងរបស់ស្ត្រីម្នាក់ល្អណាស់ចំជាល្អរឿងស្ត្រីម្នាក់សម្លឹងមើលកាយកករឹងរបស់បុរសម្នាក់ល្អណាស់ចំជាល្អកាលណាអ្នកបានរីកចម្រើននៅក្នុងធម៌អ្នកនឹងសាកល្បងពិចារណាឲ្យយល់ថាតើអ្វីទៅល្អខ្ញុំពិនិត្យមើលទុកឲ្យខ្ញុំបែងចែកបំបែកភាគលម្អិតជាភាគតូចហើយពិនិត្យមើលតើអ្វីទៅល្អអ្នកចាប់ផ្ដើមតាំងពីបង្ហើយសក់សក់ទាំងនេះចំជាល្អសក់ខ្មៅរលើបសក់បែបនេះឬបែបនោះសក់គេមួយសរសៃក៏បានឈូសធ្លាក់មកតើល្អនៅត្រង់ណាអ្នកបោះវាចោលឧទាហរណ៍ពេលកំពុងតែធ្វើម្ហូបពេលព្រឹកសក់មួយសរសៃបានធ្លាក់ចូលទៅក្នុងម្ហូបហើយប្រពន្ធក៏លើកយកទៅជូនលោកប្តីឃើញក៏ស្រែកថាយីសក់ក៏ក្រិចណាស់ខូចម្ហូបខ្ញុំអស់ហើយលោកប្តីចង់ថាម៉េចសក់ក៏ក្រិចណាស់ពេញមួយល្ងាចហើយពេញមួយយប់មកទៀតបងសរសើរថាសក់ល្អឥឡូវវាជុះចូលទៅក្នុងម្ហូបសូមពិសាវាទៅហេតុអីក៏ស្រែក
áo về lỗ tay cả na về nơi ru mình chốt sải cái bà tê nơi bên đây về chút về bắt lồng o vì hờiไอ้แล้วนี่มีนวัยเทียดเนี่ยเธอสำลังมือโชคขัดเตมุกเทียดหายเนี่ยนึงแต่ดอกทำไมออกจานะละอ่อนนะโดจูกุดแตงกรอบโดจูกุดแตงกรอบทำไมมวยบะกุดแตงกรอบมวยบะกุดแตงกรอบดอกเมียนลำลายมวยตาเนี่ยอาซาเวตุกขนมตูได้หรือขนมแคลงเลยเต้บอกเวเจ้าเตยวิจิจะอังไม่ดมเตในเป็นนาดาวิใบจันปีเกวิจิจะอังไม่ดมเตบาวินัยจอบจีมวยหนึ่งเกเตวิตจิกุดไม่กรอบจิกุดเมียนลำลายมวยบ้านเนี่ยขัดเตมุกเตียตาเมียนเอาไว้เอากระเจาะอย่างนี้กระเจาะละออแบบนี้เฮ้ยเมียนเรียบปออย่างรอลุ่งเธอหนึ่งปอซัดเธอหนึ่งปอสมปวดอายละอ่อนนะละอ่อนนะเรื่องเราได้กลายหลายในริกรมซอดกับกระเจาะให้กระเจาะก็ทะเลโจตึกนมโหได้คืนก็ใส่ถายี่กระเจาะก็ขวะนะแต่บางไอ้จองในใจถามไม่กระเจาะก็ขวะอย่างไม่กระเจาะแต่นี้ละอ่อนนะกระเจาะเรียบปอพลื้อระลงให้มาโฮบก็ช่างงานแถมเตียดบุกรวมเป็นโจกเนี่ยตื้อเวลาอปีจวนหายปีซาเวตื้อนี่มันแมนเมียนในถาประท้อหนึ่งบางเรียนอ่อนเนี่ยสอบเนี่ยเราเตยตีบางทีโจกันแต่เชยตื้อโดยบานจุลบานปงรีปัญญาเราบอกคลุนตัวจัดดังปลายเตยจีบริสุทธิ์ลายหายจัดบริสุทธิ์จิตจัดปูเป็นแต่ดอยเมตตากะรณามุติตาในอุปเปกาเมตตาคือสิ่งใดสลายขมิ้นปรมได้กะรุณาสิ่งใดอนัตอาโศขมิ้นปรมได้มุติตาสิ่งใดอบอสาโตจำปุโจกใจระบอบแนวดอกเตยขมิ้นปรมได้นึ่งอุปเปกาสิ่งใดมันลมเอียงขมิ้นปรมได้เนี่ยมันอาจอบเนี่ยนามันเนี่ยบานเตเมียนแต่เมตตาสุชันเตะสิ่งใดอนัตอาโศเมตตาสุชันเตะสิ่งใดอนัตอาโศปนอเมียกี้นอมยืงตลอดดำนักได้ยืงบานรูดพอดปีตกแต่งอ้อยืงบานรูดพอดปีเกลแต่งอ้อหายรูในขนมชีวเพียบในบุคคลเนี่ยตรัสดังหลายบ้านรูระดอกเปิดประกอบชีวเพียบละอ้อจำปุครวนไอหนึ่งจำปุเนี่ยดอกเตยมนุษย์เนี่ยเธอแต่ปะเดบัดตามใบชีวเพียบละอ้อนี่จิกาประสานนะได้เนี่ยบ้านบอกโจร่วมจำรานกรรมฐานในตีนี้ขนมระยะเปลใบทั้งไงนี้เนี่ยบ้านเพื่อการเรียบจอมมวยอย่างตรำตรึงทั้งไงสายเนี่ยนึงโจตึกขนมวิสัยปัญญาดาวจับดามจำรานวิปัสนาปนท้ายโจยุลถาการนั้นเนี่ยจับดามวิปัสนาโจกลมรงจำถาได้เป็นเนี่ยจับดามพินิจมือการเปิดพลิ้มเนี่ยนึงคืนจนพีอัฏฐปรมานุรอบสายเก้าการระลดนกเตมันแมนโดยชนะเตเชียดลมบงเนี่ยนึงเมียนการชื่อจกจับเพียบสังกัดนึงเพียบทงนรวยหายมันเต็มมาดองเวียนนึงเคยเราเลียบัดเตวิ้งเนี่ยนึงสูงคืนดำนาโฮเตอร์ในทางบกบลมวยปนท้ายโจกลมลงจำเอาไว้เอาซอกโจจบเอาเวียการล้างตีขณะมวยแต่ขณะมวยโจกรอนแต่ตัวสกอลกาปิดตีขณะมวยแต่ขณะมวยหายโจตกไอทอมจีดโจตกไอท้อมันเป็นตัวในตีเราบอกคลวนจบเนี่ยกรอนแต่ตัวสกอลเอาไว้ได้การล้างในปีนี้ในกลองปลอบการกายดาวมันปลายการปลอดดึกสมัยมันปลายเปียปะริกรรมมันปลายรูปเพียบตรงเทียไว้จังออกการปิดตามเพียบปิดระบอบวิปีปะตะพูดกายหนึ่งจัดระบอบเนี่ยหายชีการประกอบนะเกิดปฏิบัตินี้หนึ่งช่วยเนี่ยอ้อยบานเตลโกได้ตีบังพอดเนี่ยจำนายเตลดับไงเนี่ยเธอเตบานตัวหลับพออย่างปลอดทราบบังพอดเจียบกำคานโจลปฏิบัติดอยเวียงไว้ดอยคลางคลาดอยอำนอดหนึ่งดอยชอบเชียนิโจลเจงอ้อยพอดปีจำนองแต่งอ้อปีตกแต่งอ้อระบอบเนี่ยหายโจลรีหนึ่งสามเตเพียบปิดประกอบสกดมโรมาเนียปิดประกอบสุขแพะเมียงกุลปิดประกอบ